ាទុនទេពមហើយប្រហេណាប្រៃណាទុនទេពយំយោក្លងយោក្លងក៏ត្រកក៏ត្រង់យ៉ាងយោក្លេតយោក្លេតស្លឹកតជាវេតខុងខារវេអាមតិដាអើយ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 ដើរទៅកុំយំអីណាចៅតាអោសត្វទីតុយហើយប្រៃណាប្រៃណាទីតុយយំស៊ីមួយទូសងមួយទូស៊ីមួយទូសងមួយទូទីតុយបើកពើងស្រុកយើងសុកទេអាមតិដាអើយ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 ដើរទៅកុំយំអីណាចៅតាអោសត្វត្រដេវវិញហេប្រៃណាប្រៃណាត្រដេវវិញយំអញចាញ់អស់មួយក្វិចអញចាញ់អស់មួយក្វិចនៅមួយក្វិចនៅមួយក្វិចអាមតិដាអើយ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 ដើរទៅកុំយំអីណាចៅតាអោសត្វក្រលីងក្រឡងហេប្រៃណាប្រៃណាក្រលីងក្រឡងយំអាជាកលៀងអាជាកលៀងចោបជីកចោបជីកមួយរៀលកលែងពីររៀលកលែងអាមតិដាអើយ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 ដើរទៅកុំយំអីណាចៅតាអោសត្វក្អែកញ៉ាញប្រៃណាប្រៃណាសត្វក្អែកយំចោខ្វាក់ចោខ្វាក់ចោខ្វាក់ចឹកដាក់ដបចឹកដាក់ដបក្រឡូវក្រឡូវអាមតិដាអើយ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 ដើរទៅកុំយំអីណាចៅតាអោសត្វហិញញ៉ាត្រឡកណាត្រពាំងណាហិញយំហិញហងហិញហងស្អីយ៉ងគេអោនខ្នងងអាមតិដាអើយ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 
ដើរទៅកុំយំអីណែចៅតាសូមអនុមោទនា